បាទការឆែកឆេររកអាវុធផ្ទុះនៅក្នុងក្រុងខេត្តតាបាទហើយពីផងនេះនៅម៉ោង 5:30 នាទីគឺកំឡុងរៀងមកថាដឹកនាំដោយលោកបាទព្រះរាជអាជ្ញារងអមសាលាដំបូងខេត្តទីនេះគេបានរកឃើញលំនៅឋានមួយនៅក្នុងក្រុងខេត្តតាលោកខិតក្នុងភូមិបាទជឿនមួយបាទខេត្តតាក្នុងតាប៉ែតម្ដងហើយរកឃើញនៅអាវុធអាកាបាក់ក្នុងដើមបាទជឿនឯនោះបានលាក់ទុកនៅក្នុងលំនៅឋានរបស់ខ្លួនដែលគ្មានការអនុញ្ញាតហើយគាត់មានមុខរបររត់តាក់ទីក្នុងខំ88ទី88ទៅបន្ទាយឯឬទី88ទៅទីនេះភូមិពេញហើយហេតុការណ៍នេះត្រូវបានដំបូងនោះគឺយើងអាចទទួលបានប្រព័ន្ធព័ត៌មានពីក្មេងប្រុសដល់ពីរនាក់ដែលជាក្រុមចោលឡានទៅលួចពីវ៉ាន់ទៅលើផ្ទះគាត់ហើយយកបាយបងកន្លឹកចំនួន3បងហើយនឹងប្រុសពេញហើយយកទៅហើយចែកគ្នាលួចនៅក្នុងសារ៉ាអញ្ចឹងអរគុណមកមានអ្នកផ្សេងទៀតបរិការទៅសមាគម PM PM ក៏បានអរគុណគោលការណ៍ពីព្រះអញ្ញាដើម្បីគុំគោលការណ៍ខែកខេនឹងតាមការអនុញ្ញាតរបស់ជនល្មើសអាចជាចោលពីអ្នកនោះបាទខែកក៏រត់ឃើញនៅបន្តតាមចាក់តែម្ដងបាទនេះជាអំពើដល់អមុខមួយដែលយើងអាចស្គាល់ពីការពីការជនល្មើសអាចតែបង្កការរំលឹកនឹងប្រព័ន្ធក្បាលល្មើសផ្សេងផ្សេងនៅក្នុងប៉ុស្តិ៍88កន្លងទៅបាទចំពោះព័ត៌មានចុងក្រោយនោះខ្ញុំអាចរៀបការបង្ហាញតាមទៅនឹងការបានយុទ្ធនាការចែកគ្រឿងអាវុធទៀតទុះបាទជាច្រើននៅក្នុងក្រុងបៃតងដោយក្នុងទីរួមខេត្តបន្ទាយមានជ័យរយៈពេលប្រហែលថ្ងៃនេះអកងការដឹកនាំរបស់គណៈវិទ្យាសាស្ត្រវិទ្យាខេត្តដឹកនាំដោយអាយដាមអង្គផ្កាខោដោយបារុងខេត្តកណ្ដាលរួមទាំងមានលោកឯកអមនិងប៉ូលីសតាមគុំដែររួមទាំងអង្គភាពរបស់អង្គការខេត្តក្រុងនិងស្រុកបានចូលរួមជាការដើម្បីធ្វើការឧបនិតប្រតិបត្តិសកលខេត្តរកអាវុធទីពុះតាមមុខតនៅតាមទីផ្សេងៗដែលបានកាត់ឡើងបាទយ៉ាងពេលប្រហែលថ្ងៃនេះឃើញថាប្រជាពលរដ្ឋលោកអបអរការគោរពតាមលើកព័ត៌មានពួកកន្លងទៅគឺមានអ្នកជនមកខែបានលះអាវុធនៅសម្បត្តិឬក៏វត្ថុផ្សេងៗធ្វើការពីលួចឆក់ឬក៏ប្លន់ពីប្រតាមដងផ្លូវនៅក្នុងក្រុងកែបដែរដូចជានៅក្នុងទីរួមខេត្តបន្ទាយមានជ័យឥឡូវនេះគឺយើងឃើញថាទីផ្សារឃើញថាការអភិវឌ្ឍសមាជិកយ៉ាងពេលប្រហែលថ្ងៃដែលខ្ញុំតាមបានគាត់នោះគឺថាពុតជាបានល្អតើតើអ្នកតាមគោលសុខបានល្អទីផងបាទអរគុណណាស់អរគុណបរិការលោកគុំរាជខ្ញុំបាទសូមអនុញ្ញាតរីកាក្រុមសិនបាទចាអរគុណលោកប៉ៅរីជម្រាបលាចាអរគុណសម្រាប់ការវិស្រដីការពីខាងក្រុងប៉ោយប៉ែតចា៎នេះ